អូខេយើងស្ដាប់ការចែករំលែកពីបងស្រីម្នាក់គាត់ឈ្មោះបងម៉ៅមករាដែលគាត់ប្រើ Alpha Spin តាមរយៈអូនថ្លៃរបស់គាត់បានណែនាំបងថាតាំងពីខ្ញុំប្រើ Alpha Spin រយៈពេលប្រហែលជា2ខែជាងហ្នឹងខ្ញុំបាត់ជំងឺទាំងអស់កាលពីមុនខ្ញុំធ្លាប់ជឿផ្ទះពោះវៀនអាឡាក់ស៊ីចមោះសួរតាមិនដឹងឯងគឺចូលពេទ្យរហូតថ្ងៃណាគាត់ឈឺក្បាលខ្ញុំមានថ្នាំជាប់កបោកដល់ពេលហើយខ្ញុំបងតបងខ្ចីខាងម៉ាខ្ចីអូអូអូក៏បងខ្ចីអាផាស្ពីនមកយកមើលខាងខ្ញុំអត់បានទេបងយករបស់ម៉ែទៅម៉ែក៏ឲ្យយកមកប្រើបានរយៈពេល3-4ថ្ងៃគាត់យកទៅវិញយកទៅវិញខ្ញុំចាប់ដាក់តាំងថាផ្លៃខ្លួនឯងអញ្ចឹងខ្ញុំក៏យកអាផាស្ពីនប្រាប់ប្តីខាងបងខ្ញុំចង់ទិញអាផាស្ពីនមួយតែគាត់មិនដែរទៅចិត្តប្រមូលលុយខ្លួនឯងអត់តែញ៉ាំវ៉ាន់នេះទិញអាផាស្ពីនយកមកប្រើទោះតែតែថាវាស្រួលខ្លួនណាបាត់ទាំងអស់ជំងឺថាក្ពះពោះវៀនណាគ្រប់តែបាត់ជើងមកគ្រប់គ្រាប់ដោយអត់ស្អាតចឹងណាបងតែឡើយជីមកដល់ហើយបងអើយហើយខ្ញុំណែនាំគេនៅចិត្តហ្នឹងណាគេឈឺ